បាទសូមគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីពីកម្ពុជាបាទនៅក្នុងកម្មវិធីពីកម្ពុជានៅថ្ងៃនេះសូមលើកយកនៅប្រធានបទមួយតាក់ទងនឹងគម្រោងជំរុញផលិតកម្មបន្លែសវត្ថភាពនៅកម្ពុជាដែលជាគម្រោងរបស់ធនាគារអភិវឌ្ឍន៍ជនបទប៉ុន្តែបន្លែសវត្ថភាពនៅតែជាតម្រូវការដ៏ចាំបាច់មួយសម្រាប់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសហើយពួកគាត់គឺតែងតែចង់ទទួលបាននៅបន្លែសវត្ថភាពដោយសារតែបើសិនជាទទួលទានបន្លែដែលមិនមានសវត្ថភាពគឺវាអាចមានផលប៉ះពាល់ច្រើនដល់សុខភាពហើយដូច្នេះហើយបានជាប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសនាពេលបច្ចុប្បន្នហាក់ដូចជាមានការយល់ដឹងកាន់តែច្រើននិងមានតម្រូវការកាន់តែខ្ពស់ទៅលើប្រភេទបន្លែសវត្ថភាពពាក់ព័ន្ធជាមួយនឹងគម្រោងជំរុញផលិតកម្មបន្លែសវត្ថភាពរបស់ធនាគារអភិវឌ្ឍន៍ជនបទនេះដែរថ្ងៃនេះពីកម្មវិធីពីកម្ពុជាក៏បានធ្វើដំណើរមកដល់ធនាគារនេះផ្ទាល់តែម្ដងដើម្បីបានជួបជាមួយនឹងឯកឧត្តមកៅថាច់អគ្គនាយកនៃធនាគារអភិវឌ្ឍន៍ជនបទដើម្បីឯកឧត្តមជួយផ្ដល់នូវព័ត៌មានឲ្យកាន់តែពិសដាថែមទៀតដូច្នេះសូមជួបជាមួយនឹងឯកឧត្តមជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទសូមជម្រាបសួរឯកឧត្តមឯកឧត្តមពីកម្មវិធីបានទទួលដំណឹងមកថាធនាគារអភិវឌ្ឍន៍ជនបទមានគម្រោងជំរុញផលិតកម្មបន្លែសវត្ថភាពនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសកម្ពុជាតែម្ដងហើយនេះក៏ចាត់ទុកថាជាដំណឹងល្អមួយសម្រាប់ប្រជាកសិកររបស់យើងនៅទូទាំងប្រទេសដែរថាតើគម្រោងជំរុញនេះតើជំរុញដោយរបៀបណាទៅវិញបាទបាទជាគោលដៅរបស់យើងខ្ញុំសូមមុននឹងចូលដល់សាច់រឿងនោះគឺខ្ញុំសូមជម្រាបចាស់ចេះថាគោលដៅដែលជំរុញឲ្យមានការដាំដុះនៅបន្លែសវត្ថភាពនេះគឺមានគោលដៅពីរសំខាន់ទី1គឺលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាទី2គឺលើកកម្ពស់ជីវភាពរបស់កសិករនៅជនបទដើម្បីគាត់មានជីវភាពទូទៅជាងមុនអានឹងជាគោលដៅធំរបស់ធនាគារអភិវឌ្ឍន៍ជនបទដែលរៀបចំអនុវត្តព្រោះយើងឃើញថាជារៀងរាល់ថ្ងៃកន្លងមកនេះគឺការប្រើប្រាស់បន្លែភាគច្រើនគឺអត់មានប្រភពច្បាស់លាស់ហើយតែងតែមានពាក្យ complain ពាក្យនិយាយថាបន្លែនេះគីមីមកពីតំបន់នេះគីមីឬក៏មានរហូតដល់ថាចលក់ទឹកគីមីម្យ៉ាងដើម្បីវាស្រស់ទៅទៀតហើយដែលទឹកគីមីទាំងនោះវាពាក់ព័ន្ធទៅនឹងសុខភាពរបស់ប្រជាពលរដ្ឋកាលណាយើងញ៉ាំអានោះទៅខ្លាចឈឺវាអីហើយបើប្រទេសមួយពពុះពេញទៅដល់មនុស្សទៅឈឺសួរថាយើងទៅអភិវឌ្ឍប្រទេសក្នុងរបៀបម៉េចឲ្យបានលឿនអញ្ចឹងហើយដើម្បីចូលរួមក្នុងការទី1ក្នុងការបង្កើនធនធានមនុស្សក្នុងន័យថាសុខភាពមនុស្សឲ្យបានល្អសុខភាពរបស់ប្រជាពលរដ្ឋយើងឲ្យមានរឹងមាំកាលណាសុខភាពរឹងមាំបញ្ញាវិងវៃអីចឹងទៅជាការចូលរួមការអភិវឌ្ឍប្រទេសក៏លឿនទៅតាមនឹងដែរអានេះជាគោលដៅរបស់យើងហើយការជំរុញទូទាំងប្រទេសនេះគឺយើងនឹងរៀបចំឲ្យមានតាមសហគមន៍កសិកម្មជាពិសេសយើងនឹងធ្វើកិច្ចការជាមួយសហគមន៍កសិកម្មមួយចំនួនដែលមានស្រាប់ហើយដែលបំពេញកិច្ចការទៅតាមដែលធ្វើកិច្ចការដាំដុះបន្លែហ្នឹងហើយបន្លែមួយចំនួនគឺដាំដុះរបៀបថាដោយសេរីហើយបន្លែមួយចំនួនគឺដាំដុះរបៀបជាមានស្តង់ដារបោះគេទោះបីថាមិនមានការទទួលស្គាល់ជាស្តង់ដារអន្តរជាតិក៏ដោយប៉ុន្តែមានការជួយពីមន្ទីរកសិកម្មពីក្រសួងកសិកម្មទៅលើរបៀបរបបនៃការដាំដុះគឺម៉េចកុំឲ្យប្រើជាតិគីមីច្រើនហើយបន្លែភាគច្រើនដែលខ្ញុំសង្កេតឃើញដែលយើងសង្កេតឃើញរបស់គ្នាថាការដាំដុះបន្លែគឺការប្រើជីហើយការប្រើជីនេះបើប្រើជីច្រើនវាហួសកំណត់វាធ្វើឲ្យប៉ះពាល់សុខភាពរបស់មនុស្សដែរហើយអ្វីដែលខ្លាំងដែលប៉ះពាល់ខ្លាំងជាងគេគឺការប្រើថ្នាំបាញ់ហ្នឹងមកការប្រើថ្នាំបាញ់ដើម្បីសម្លាប់សត្វល្អិតដើម្បីឲ្យសត្វល្អិតមួយយាយីហ្នឹងគឺជាបញ្ហាធំព្រោះអាគីមីដែលបាញ់នៅលើហ្នឹងគឺប៉ះពាល់សុខភាពខ្លាំងមែនទែនហើយជួនកាលដើម្បីឲ្យបានផលច្រើនគឺគាត់ប្រើប្រាស់គ្មាននេះកំណត់ដែរបាទគាត់ប្រើទៅមិនឲ្យលើហ្មង
លឺទៅកុំអោយអីមួយយាយយីគាត់បានផលល្អគាត់យកមកលក់ហើយគាត់ភ្លេចគិតទៅដល់ថាអ្នកដែលប្រើប្រាស់ចុងក្រោយនឹងគាត់ទទួលនឹងទៀនបន្លែហ្នឹងមិនមែនតែបន្លែទេវាលាយនឹងគីមីទៅទៀតអញ្ចឹងហើយវាអាចប៉ះពាល់ដល់សុខភាពរបស់យើងគាត់ហើយគម្រោងនេះចាប់ដើមធ្វើនេះគឺយើងនឹងរៀបចំរុញទៅជាមួយនឹងគម្រោងរបស់គេហៅគម្រោងរបស់ iFast អង្គការ iFast ហើយដែលយើងហៅថាគម្រោង AIM ហើយគម្រោង AIM នេះគឺយើងនឹងផ្ដល់ឥណទានទៅឲ្យកសិករខ្នាតតូចគេថា smallholder farmer ហ្នឹងសម្រាប់ធ្វើការដាំដុះហើយត្រូវមានទិញត្រឡប់មកវិញដែលបង្កើតជា hub ជួយការទីផ្សារសហគមន៍កសិកម្មនឹងដំណងហើយដោយឃើញថាមានគម្រោងហ្នឹងទៅជាមួយហើយខ្ញុំកាលពីម្សិលមិញថ្ងៃទី14ហ្នឹងក៏បានអញ្ជើញអ្នកដែលទទួលទិញបន្លែជាដុំដើម្បីបោះដុំទៅឲ្យអ្នកលក់រាយថែមទៀតហ្នឹងចំនួន12មកសិក្សាពិភាក្សាជាមួយគ្នាថាតើយើងអាចធ្វើអីបានដើម្បីបង្កើននៅទីមួយការបរិមាណនៃបន្លែសវត្ថភាពរបស់យើងចូលក្នុងទីផ្សារដើម្បីជួយកាត់បន្ថយនៃការនាំចូលបន្លែដែលមានប្រភពបាក់លោះបន្លែរបស់មានប្រភពបាក់លោះយើងមិនមានថាបន្លែនោះវាគីមីច្រើនទេព្រោះវាអត់មានប្រភពបាក់លោះមិនដឹងថាយើងហូបទៅវាពាក់ព័ន្ធអីអានឹងហើយបានយើងមានការចូលរួមច្រើនហើយក្រុមហ៊ុនទាំង12នេះគឺគាត់មានសហគមន៍គាត់មានកសិករនៅក្នុងដៃរបស់គាត់ខ្លះហើយគឺគាត់កន្លងមកគាត់រៀបចំសហគមន៍គាត់រៀបចំកសិករខ្លួនគាត់គាត់មានពីខ្លះគាត់ឲ្យតម្លុយទៅកសិករខ្ចីដើម្បីដាំដុះតែគាត់ទៅទិញត្រឡប់មកវិញបាទរួចចុះសម្រាប់គម្រោងរបស់ខាងធនាគារអភិវឌ្ឍន៍ជនបទមានគម្រោងនឹងផ្ដល់ឥណទានជូនដល់ប្រជាកសិករដែរសម្រាប់គម្រោងរបស់យើងខ្ញុំគឺយើងមានគម្រោងបាទផ្ដល់ឥណទានដល់កសិកររបស់យើងនៅទូទាំងប្រទេសទាំងដល់ហើយកសិករនោះត្រូវរៀបចំជាសហគមន៍កសិកម្មដើម្បីយើងផ្ដល់ឲ្យក្នុងអត្រាការប្រាក់មួយ 7% ក្នុងមួយឆ្នាំតែទីបំផុតគឺយើងគិតជាខែវិញប្រហែល10000ដុល្លារហើយជាត្រូវបង់ការប្រាក់ប្រហែល50ដុល្លារទេអូប្រហែលជាប៉ុណ្ណឹងប្រហែលនឹងហើយចុះនៅក្នុងន័យមួយនៅពេលដែលខាងប្រជាកសិករគាត់មកខ្ចីឥណទានពីខាងធនាគារអភិវឌ្ឍន៍ជនបទទៅចុះបើសិនជាគាត់យកតែអនុវត្តមិនជោគជ័យតើចំណុចនេះតើខាងធនាគារអភិវឌ្ឍន៍ជនបទមានអ្វីដែលជាអ្វីអ្វីដែលមិនជោគជ័យសម្រាប់កសិករគឺពាក់ព័ន្ធទៅនឹងកត្តាមិនអាចគ្រប់គ្រងបានពាក់ព័ន្ធអាកាសធាតុមួយចំនួនដូចជាទឹកចំនួនវាខ្លះលិចកន្លែងគាត់ក៏ដាំមិនកើតទេប៉ុន្តែបើសិនជាអត់មានអីទេខ្ញុំធ្វើដំណើរការទៅមុខហើយក្នុងករណីដែលមានថាគាត់មិនបានអនុវត្តនៅក្នុងនៃរដូវកាលនេះក៏យើងមិនទទាន់ទេគាត់ទទាន់ទៅទីអីលុយគាត់ទេព្រោះគាត់អាចបន្តជាងតែអាច delay គាត់ហ្នឹងណាបន្តទៅមករដូវកាលទៀតឲ្យគាត់ធ្វើការដាំដុះឡើងវិញអីចឹងទៅអាហ្នឹងជាការអនុគ្រោះព្រោះធនាគារនេះជាធនាគារគោលនយោបាយរបស់រដ្ឋយើងអាចទៅធ្វើរបៀបថារោគត្រូវតែចំណេញត្រូវតែកសិករត្រូវតែផ្ដល់មកវិញនៅការប្រាក់កសិករត្រូវផ្ដល់មកវិញនៅអត្រាការនៅប្រាក់ដើមទាំងអស់នេះបើសិនមានករណីណាដែលចាំបាច់បន្ទាន់ដែលថាគិតគូរថានេះជាគ្រោះមហន្តរាយធម្មជាតិជាករណីប្រធានសាក់មួយដ៏ធំហើយដែលมันអាចឲ្យគាត់ធ្វើការដាំដុះបានអាហ្នឹងយើងត្រូវតែ reschedule គេហៅថាធ្វើកម្មវិធី2ឡើងវិញបាទបើស្ដាប់ទៅកន្លែងនេះគឺជាចំណុចពិសេសមួយដែលប្រជាពលរដ្ឋអាចនឹងពិចារណាបានទៅលើធនាគារអភិវឌ្ឍន៍ជនបទបើសិនជាគាត់ទៅខាងស្ថាប័នផ្សេងមីក្រូហិរញ្ញវត្ថុផ្សេងយើងក៏អាចមិនសូវជាមានភាពបាត់អនុគ្រោះអញ្ចឹងទេបាទខ្ញុំជឿជាក់ថាភាគច្រើនធនាគាររដ្ឋគឺយើងចង់ដូចខ្ញុំបានជម្រាបថាយើងលើកចង់ឲ្យគាត់មានជីវភាពទូទៅជាងមុន
តាមរយៈការដាំដុះបន្លែហ្នឹងដូច្នេះហើយបានយើងរៀបចំថាក្នុងករណីថាការរៀបចំនេះគឺយើងមានរៀបចំដាច់ដោយដុំមួយដុំទេយើងរៀបចំជាប្រព័ន្ធហ្នឹងមានន័យថាយើងផ្ដល់លុយខ្ចីទៅឲ្យក្រុមហ៊ុនinput ហ្នឹងធៀបចូលកសិកម្មដែលមានជីមានជីធម្មជាតិមានថ្នាំសង្កូវមានអីមានក្របពូជហើយនឹងស្អីស្អីហ្នឹងយើងអាចឲ្យទៅដែរក្រុមហ៊ុនប្រភេទហ្នឹងពាក់ព័ន្ធនឹងកសិកម្មហើយនឹងទៅសហគមន៍កសិកម្មអ្នកដាំដុះហើយនឹងឲ្យទៅអ្នកដែលប្រមូលទិញបន្លែហ្នឹងទាំងនោះគាត់អាចប្រមូលទិញបន្លែព្រោះអ្នកដែលប្រមូលទិញបន្លែតាមការស្ពិសាគ្នាអ្នកប្រមូលទិញបន្លែទៀតដុំហ្នឹងគាត់អាចខ្វះនឹងទុនបង្វិលព្រោះហេតុអីកាលណាគាត់ទិញពីកសិករមកគាត់ត្រូវបង់លុយកសិករភ្លាមមកក្នុងថ្ងៃតែមួយហ្នឹងហើយគាត់យកមកគាត់រៀបចំគឺលាងហើយ packaging ហើយយកទៅដាក់លក់នៅឬក៏យកបោះដុំទៅឲ្យផ្សារទំនើបណាមួយផ្សារទំនើបខ្លះជាពាក់រហូតដល់2ខែអញ្ចឹងឲ្យធ្វើឲ្យគេហៅថាលំហូរសាច់ប្រាក់គាត់មានបញ្ហាអាហ្នឹងតាមការបញ្ជាក់ពីគាត់មកដូច្នេះហើយបើយើងផ្ដល់ឥណទានទៅតាមមួយខ្សែច្បាប់ផលិតកម្មហ្នឹងហ្មងមក value chain របស់វាហ្នឹងនឹងជឿជាក់ថាក្រុមហ្នឹងនឹងដើរទៅមុខមានជោគជ័យហើយនឹងអាចកាត់បន្ថយការនាំចូលបានព្រោះយើងកសិករដែលរៀបចំដាំនឹងមានប្រភពបានលាស់ហើយខ្ញុំសូមឲ្យធ្វើឲ្យមានគេហៅថា traceability ការtrack គេហៅថាធ្វើម៉េចអ្នកប្រើប្រាស់ថាចង់ដឹងថាបន្លែហ្នឹងមកពីតំបន់ណាអញ្ចឹងអ្នកដែលប្រើប្រាស់ចង្កោយអាច scan នៅលើ barcode នឹងចេញរូបកសិករដាំដុះចេញភូមិអីឃុំអីស្រុកអីខេត្តអីមកដល់មកហើយបើសិនតែបន្លែអាហ្នឹងដើម្បីបង្កើនការជឿជាក់ក្នុងការប្រើប្រាស់ថាប្រភពបាសនោះគឺអញ្ចឹងហើយប្រើទៅហើយមានការបញ្ជាក់ថាអាហ្នឹងវាសុវត្ថិភាពអញ្ចឹងអ្វីដែលសំខាន់មានការលើកឡើងយើងត្រូវតែមានគេហៅថាមន្ទីរពិសោធន៍ឯករាជ្យមួយដើម្បីធ្វើការវិភាគទាំងដីទាំងបន្លែដើម្បីបញ្ជាក់ថាអាហ្នឹងញ៉ាក់ទទួលទានទៅវាអត់មានប៉ះពាល់ដល់សុខភាពបាទឥឡូវសរុបមកសម្រាប់គម្រោងអភិវឌ្ឍទៅលើផលិតកម្មអនឡាញសុខភាពនៅកម្ពុជានេះតើបច្ចុប្បន្នដំណើរការដល់ណាហើយអាដាមបានអនុវត្តខ្លះហើយឬនៅបាទសម្រាប់យើងខ្ញុំរៀបចំមកមានជា role model មួយចំនួនមួយទីតាំងហើយដែលនឹងរៀបចំឲ្យមានសហការជាមួយក្រុមហ៊ុនឯកជនហើយសហការជាមួយក្រុមហ៊ុនជប៉ុនមួយនោះឲ្យគាត់រៀបចំជាគេហៅថាដូចស្រែបង្ហាញអញ្ចឹងជាកន្លែងបង្ហាញថាអ្នករៀបចំបន្លែសុវត្ថិភាពក្នុងស្តង់ដារមួយដែលមិនប៉ះពាល់ដល់សុខភាពរបស់មនុស្សទៅរៀបចំពីដីឡើងរហូតទៅដល់ការដាំដុះរហូតដល់ការវេចខ្ចប់ចូលទៅដល់ទីផ្សារលក់ទាំងនោះបាទនៅត្រង់ចំណុចនេះចង់ឯអាដាមជួយបញ្ជាក់បន្តិចដែរសម្រាប់គម្រោងនេះតើសម្រាប់គម្រោងនេះតើខាងធនធានគិអភិវឌ្ឍជនបទក៏ដូចជាដៃគូពាក់ព័ន្ធជាអ្នកចុះទៅរកកសិករឬក៏កសិករគួរតែមករកកិច្ចសហការពីខាងធនធានគិចំណុចនេះចង់ឯអាដាមបញ្ជាក់ច្បាស់ពីព្រោះថាប្រជាពលរដ្ឋគាត់បានស្ដាប់ឮពីគម្រោងដែលឯអាដាមបានលើកឡើងចុះបើសិនជាគាត់ចង់ជាផ្នែកមួយនៃគម្រោងនេះគាត់គួរតែធ្វើបែបណាគាត់គួរតែមករកឬក៏យើងគួរតែរកគាត់ចំណុចនេះបាទជាទូទៅកន្លងមកគឺគាត់ណែមករោគយើងយើងដើរទៅរោគគាត់មកគាត់ទៅបាទហើយខ្ញុំបានចុះទៅរៀបចំមួយចំនួនហើយហើយសហគមន៍បន្លែមួយចំនួននៅតាមបណ្ដាខេត្តមួយចំនួនហើយហើយបានរៀបចំជាប្រព័ន្ធហើយបានជម្រាបពីព័ត៌មានទាំងអនុទានព័ត៌មានបច្ចេកទេសក្នុងករណីថាគាត់ត្រូវការបច្ចេកទេសទៅនេះគឺអវត្តជនបាទ
អាចរៀបចំទី1មាន NGO មួយចំនួនដែលអាចផ្ដល់នៅចែកទីទៅគាត់បានទី2អាចជំនះដំណងទៅដល់មន្ត្រីជំនាញកសិកម្មប្រចាំខេត្តប្រចាំស្រុកនោះឲ្យគាត់ចុះទៅជួយនឹងបញ្ហាចែកទីនោះហើយសម្រាប់ទីផ្សារគឺយើងនឹងតបភ្ជាប់គាត់តាមរយៈដូចខ្ញុំជម្រាបជូនថាយើងបានជួបនៅក្រុមហ៊ុនលក់បន្លែដុំណាហើយក្រុមហ៊ុននឹងគាត់រីករាយនឹងសហការនឹងធ្វើការទទួលទិញបន្លែដែលមានសុវត្ថិភាពនឹងមកបញ្ចេញលក់ក្នុងទីផ្សារអស់ជាបរិបទនេះប្រាប់ប្រាស់បាទបាទអាដាមឥឡូវសរុបសេចក្តីមកតាក់ទងជាមួយស្ថានភាពបន្លែបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាណាតើក៏ពិតបច្ចុប្បន្នយើងឃើញថាបើទោះបីជាប្រជាកសិកររបស់យើងផលិតបន្លែសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកមិនទាន់គ្រប់គ្រាន់ក៏យើងនៅមានបន្លែនាំចូលពីបរទេសមកច្រើនដែរអញ្ចឹងសរុបមកបន្លែដែលប្រជាពលរដ្ឋត្រូវទិញយកទៅទទួលទានអ្នកប្រើប្រាស់ចុងក្រោយគឺមិនខ្វះនៅឡើយទេឥឡូវអាយដាមបានដាក់គម្រោងនេះចូលទៀតតើអាយដាមបានសម្លឹងឃើញនៅចំណុចណាទើបអាយដាមសម្រេចថាគម្រោងនេះគឺវាមានសារៈសំខាន់ខ្ញុំគិតថាបន្លែនាំចូលមកដល់រាល់ថ្ងៃនេះមានបន្លែដែលប្រើប្រាស់ប្រចាំថ្ងៃរាល់ថ្ងៃសម្រាប់យើងទាំងអស់គ្នាប្រើប្រាស់នេះទី1គឺមានបន្លែខ្លះជាបន្លែសុខភាពហើយមានប្រភពច្បាស់លាស់ហើយយើងឃើញហ្នឹងមានshop លក់បន្លែសរីរាង្គដាក់កន្លែងណាខ្លះដាក់អបនិកដាក់អីចឹងណាខ្លះដាក់សុខភាពដាក់ខ្លះអបដាក់អបនិកចឹងទៅហើយមានច្រើនគ្រាន់ប្រមាណដែរតែមិនច្រើនប្រមាណនេះមិនច្រើនប្រមាណនេះបន្លែប្រភេទបន្លែសុខភាពនេះគឺមានតិចមែនទែនហើយដែលយើងឃើញថាបន្លែថាមានច្រើនហ្នឹងគឺបន្លែខ្លះគឺដាំដុះដែរមានចែកកទេសបាក់នោះបន្លែដែលដាំដុះដែលប្រើគីមីហើយជីមិនត្រឹមត្រូវបន្លែដែលនាំចូលមកដែលអាចមានប្រភពបាក់នោះដែលយើងគិតថាបន្លែទាំងនេះមកដល់ម៉ោងនេះមិនទាន់ថាអ្នកណាទៅទូពិនិត្យថាបន្លែទាំងនោះមានសុវត្ថិភាពក្នុងការប្រើប្រាស់ហើយនៅដូច្នេះហើយខ្ញុំគិតថាបើនិយាយពីការធ្វើ business market room របស់បន្លែសុវត្ថិភាពមានច្រើនព្រោះដោយសារតែប្រជាពលរដ្ឋកម្ពុជាឥឡូវជីវភាពក៏មិនខ្សោយឡើងខ្ពស់ហើយគាត់បើដែរអ្នកមជ្ឈមអ្នកមានគាត់បើអ្នកមានគាត់គិតពីសុខភាពរបស់គាត់បើសិនជាមានអា product របៀបថាមានសុវត្ថិភាពហើយជួយសុខភាពទៀតគាត់នឹងបែរមកប្រើប្រាស់នៅទំនិញដែលមានប្រភពបានលាស់ហើយផ្ដល់ផលប្រយោជន៍ដល់សុខភាពរបស់គាត់ហើយខ្ញុំជឿជាក់ថាមកដល់ម៉ោងនេះកម្ពុជាប្រើប្រាស់បន្លែនាំចូលមកច្រើនមែនទែនហើយដែលបន្លែនាំចូលភាគច្រើនតាមការឲ្យដឹងពីអ្នកដែលធ្វើចំនួនបន្លែណាយើងឃើញថាមានការនាំចូលមកពីចិនច្រើនមកមានការនាំចូលមកពីវៀតណាមច្រើនមានការនាំចូលពីថៃក៏មានដែរបន្លែមួយចំនួននៅតាមបណ្ដាផ្សារទំនើបមួយចំនួនគេហៅបន្លែដែល high quality ហ្នឹងគឺនាំចូលពីថៃនាំចូលពីថៃហើយដែលតាមការគិតគូររបស់អង្គការ FAO FAO ណាដែលបានធ្វើ survey ជាមួយក្រសួងកសិកម្មថាកម្ពុជាបានប្រើប្រាស់បន្លែជិតប្រហែល1លានតោនក្នុងមួយឆ្នាំបើគិតជាថ្ងៃទៅគឺ2700តោនក្នុងមួយថ្ងៃអញ្ចឹង2700តោនក្នុងមួយថ្ងៃតម្រូវការនេះគឺច្រើនមែនទែនខ្ញុំជឿជាក់ថាបន្លែប្រភេទដែលមានសុវត្ថិភាពសុខភាពនៅខ្វះច្រើនជាងនេះយើងគិតថាបន្លែដែលនាំចូលមកអត់មានប្រភពបោះនោះវា 50% នៃប៉ុណ្ណឹងនៃ2700តោនបើយើងផលិតតែ1000តោនក្នុងមួយថ្ងៃដាក់ចូលក្នុងទីផ្សារគឺអាច
ទៅរួចហើយដែលខ្ញុំគិតថាមកដល់ម៉ោងនេះបលាយសវត្ថិភាពយើងដែលប្រើប្រាស់ប្រចាំថ្ងៃនឹងប្រហែល60តោនមួយថ្ងៃប្រហែល60តោនមួយថ្ងៃដល់ថ្ងៃដែលផលិតហើយយកមកដាក់នៅទីផ្សារលក់ដល់60តោនតាមមើលទៅបលាយមានតិចមែនទេបាទបាទសូមអរគុណអាយដាមសម្រាប់វគ្គនេះសូមបន្តជួបអាយដាមនៅក្នុងវគ្គក្រោយបន្តទៀតដែលយើងនៅមានសំណួរសំខាន់សំខាន់ជាច្រើនទៀតបាទបាទប្រិមត្តទូរទស្សនិកជននៅក្នុងវគ្គទី1នេះវាការវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនយើងនៅមានសំណួរសំខាន់សំខាន់ជាច្រើនទៀតពាក់ព័ន្ធជាមួយនឹងប្រធានបទការជំរុញនៅគម្រោងផលិតបន្លែសវត្ថិភាពរបស់ធនាគារអភិវឌ្ឍន៍ជនបទនេះបាទនៅពេលនេះវាការវិធីសូមអនុញ្ញាតសម្រាប់បាទបាទសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីពីកម្ពុជាពីកម្មវិធីនៅតែផ្ដោតសំខាន់ទៅលើប្រធានបទគម្រោងជំរុញផលិតកម្មបន្លែសវត្ថិភាពហើយពីកម្មវិធីក៏នៅតែមានការអញ្ជើញចូលរួមផងដែរពីឯកឧត្តមកៅថាច់អគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទដូច្នេះសូមបន្តជួបជាមួយនឹងឯកឧត្តមបាទសូមជម្រាបសួរមកកាន់វគ្គទី2បន្តទៀតឯកឧត្តមឥឡូវនេះចង់ចូលទៅកាន់អត្ថប្រយោជន៍សំខាន់សំខាន់ដែលប្រជាកសិករនឹងទទួលបានបើសិនជាការអនុវត្តនៅគម្រោងដែលយើងបានលើកឡើងកន្លងមកគឺគម្រោងជំរុញផលិតកម្មបន្លែសវត្ថិភាពនៅកម្ពុជានេះទទួលបានជោគជ័យតើមានអត្ថប្រយោជន៍សំខាន់សំខាន់ណាខ្លះដែលប្រជាកសិករនៅក្នុងប្រទេសនឹងទទួលបានគម្រោងនេះបើសិនជាដើមទី1អត្ថប្រយោជន៍របស់គាត់គាត់នឹងដឹងច្បាស់ថានៅពេលដែលគាត់ដាំដុះគាត់នឹងទទួលបានប្រាក់ប្រមាណហើយគាត់អាចចំណេញបានប្រមាណបើគាត់មានផ្ទៃដីថាកន្លះហិកតាអញ្ចឹងណាគាត់ដាំបន្លែអីពួកតាមរយៈការដាំដុះនេះវានឹងចងភ្ជាប់ជាមួយនឹងកិច្ចសន្យាផលិតកម្មកសិកម្មហើយកិច្ចសន្យាផលិតកម្មកសិកម្មនេះពិតមែនថាมันបានចែងនៅក្នុងកិច្ចសន្យាផលិតកម្មកសិកម្មប៉ុន្តែតម្លៃបន្លែនឹងចេញរៀងរាល់មួយអាទិត្យម្ដងបើដឹងថាបន្លែនឹងទទួលទិញអាទិត្យហ្នឹងក្នុងតម្លៃប្រមាណអាទិត្យក្រោយតម្លៃប្រមាណអាទិត្យក្រោយតម្លៃប្រមាណហើយតាមរយៈកិច្ចការទាំងនោះគឺយកថាគេហៅថាកសិករគាត់ដឹងច្បាស់ខ្លួនគាត់ថាគាត់មិនទទួលផលអីខ្លះនៅពេលខាងមុខហ្នឹងទី2បើសិនជាគាត់រៀបចំជាសហគមន៍កសិកម្មគាត់នឹងអាចទទួលបាននៅ input កសិកម្មគេថាធាតុចូលកសិកម្មមានជីមានពូជមានអីអីនោះវាអាចថោកដោយសារគាត់ទិញក្នុងចំនួនធំរួមគ្នាទិញហ្នឹងយកមកបែងចែកគ្នាទៅជាជាងគាត់អ្នកឯងគាត់ទៅទិញ10គីឡូ20គីឡូឬក៏30គីឡូអត់ថ្លៃហើយបងដែរដែលលក់រៀងវាអត់ដែរថោកអញ្ចឹងបើយើងទិញដុំរួមគ្នាមកបែងចែកលក់ឲ្យនេះតម្លៃដើមអាចថោកជាងនោះបាទអាហ្នឹងគឺនេះហើយលុយគឺសម្រាប់ខ្ញុំជឿជាក់ថាការធ្វើតម្លៃនេះគឺទីដីមិនធំបានប៉ុន្តែទូទទួលផលច្រើនទទួលផលទទួលបានលុយច្រើនសិនតែដីប្រមាណអាអាចប្រៀបធៀបនឹងការធ្វើស្រែថាមួយហិកតាថាចំណេញអញ្ចឹង1800ឬក៏ជាង1000ដុល្លារអញ្ចឹងបាទបាទអាដាមតើនៅក្នុងគម្រោងនេះបច្ចុប្បន្ននេះមានជួបឧបសគ្គអ្វីខ្លះទេពីព្រោះថាអាដាមបានប្រើពាក្យថាបន្លែសវត្ថិភាពបាទពាក្យថាបន្លែសវត្ថិភាពមួយម៉ាត់នេះគឺវាហាក់ដូចជាបង្ហាញពីស្តង់ដារខ្ពស់ទម្រាំថាបន្លែអាចខ្លាយទៅជាបន្លែសវត្ថិភាពបានវាទាមទារមានបច្ចេកទេសនៅក្នុងការដាំដុះឲ្យច្រើនផងតើវាអាចទៅរួចទេដែលប្រជាកសិកររបស់យើងភាគច្រើនអពុកគាត់គឺជាអ្នកធ្លាប់ដាំបន្លែតាមបែបប្រពៃណីរហូតដល់មានអ្នកខ្លះជាអ្នកប្រើប្រាស់នូវជីគីមីច្រើនប្រើអរម៉ូនអី
បាញ់បញ្ចូលដើម្បីឲ្យវាទទួលបានទិន្នផលខ្ពស់ឆាប់ធំផងហើយឥឡូវនេះអាដាមមានគម្រោងជំរុញនៅផលិតកម្មបន្លែសុខភាពនេះតើវានឹងជួបឧបសគ្គយ៉ាងណាខ្លះបាទឧបសគ្គធំដែលយើងដែលមិនអាចមើលរំលងបានគឺមន្ទីរពិសោធន៍ឯករាជ្យណាមួយអ្វីដែលសំខាន់កន្លែងអ្នកណាដែលបញ្ជាក់ថានឹងសុខភាពហេតុអីបានអាចបញ្ជាក់បានតើការប្រើប្រាស់របស់កសិករត្រឹមត្រូវទៅតាមគេហៅថារបៀបរបបនៃការដាំដុះជាពិសេសឬថ្មីៗនេះគឺក្រសួងកសិកម្មបានចេញនូវវាបទដ្ឋានសម្រាប់ការដាំដុះគេហៅ GAP GAP នឹង good agricultural practice អូបាទគឺអានឹងគឺសំខាន់ធ្វើទៅតាមលំអាននឹងបានអានឹងវាជាប់ជួនក្នុងសវត្ថិភាពហើយអញ្ចឹងភាគច្រើនអ្វីដែលសំខាន់គឺ lab ហើយនឹងអ្នកវិទ្យាល័យថាអានឹងបញ្ជាក់ថាពិតជាសវត្ថិភាពមែនអានឹងជាចំណែកមួយធំដែរហើយមន្ទីរពិសោធន៍មួយតាមខ្ញុំឮណាមកដល់មកនេះគឺដូចមានតែមន្ទីរពិសោធន៍មួយនេះនៅអគ្គនាយកដ្ឋានកសិកម្មរបស់ក្រសួងកសិកម្មដែលអាចមើលការធ្វើការវិនិច្ឆ័យហើយបើសិនកសិករមកពីខេត្តមណ្ឌលគិរីឬខេត្តព្រះវិហារចង់ឲ្យមានការវិនិច្ឆ័យតម្លៃហ្នឹងគឺប្រហែលជាតាមរយៈមន្ទីរកសិកម្មខេត្តមួយប្រហែលជាចាយពេលយូរហើយមន្ទីរពិសោធន៍មានតែមួយហើយមកមកតែ10ខេត្តមិនដឹងថាប្រើរបៀបម៉េចហើយនឹងមិនដឹងថាត្រួតពិនិត្យរបៀបម៉េចទេអ្វីដែលសំខាន់ដែលខ្ញុំគិតគូរនេះថាគូតែមានមន្ទីរពិសោធន៍បានច្រើនខ្ញុំជឿជាក់ថានៅតាមសាកលវិទ្យាល័យមួយចំនួនមានមន្ទីរពិសោធន៍ពាក់ព័ន្ធផ្នែកកសិកម្មសាកលវិទ្យាល័យនៅតាមខេត្តមួយចំនួនក៏មានដូចនៅសាកលវិទ្យាល័យមានជ័យដូចមានមន្ទីរពិសោធន៍មួយសម្រាប់ជំនាញការពិសោធន៍ទៅលើដីទៅលើបន្លែទៅលើអីហើយមិនដឹងថាសាកលវិទ្យាល័យភូមិន្ទកសិកម្មរបស់យើងមិនដឹងថាមានដែរឬយ៉ាងម៉េចយើងមិនដឹងប៉ុន្តែតែខ្ញុំទទួលបានព័ត៌មានគឺមានតែមួយគឺនៅអគ្គនាយកដ្ឋានកសិកម្មរបស់ក្រសួងកសិកម្មបាទអាដាមយើងឃើញថាបច្ចុប្បន្នការនាំចូលនៅបន្លែបរទេសមកកាន់ទីផ្សារកម្ពុជាក៏នៅតែមានចំនួនច្រើនឡើយទេហើយយើងបានដឹងរួចទៅហើយថាបន្លែដែលនាំចូលពីបរទេសនោះទៀតសោតទៀតច្រើនដូចជាលក់នៅក្នុងតម្លៃរៀងធូរថ្លៃបាទប្រជាពលរដ្ឋរបស់យើងក៏អាចទិញបាននៅក្នុងតម្លៃធូរហើយបាទបន្លែសវត្ថិភាពឬក៏បន្លែសរីរាង្គដែលភាគច្រើនឃើញមានលក់នៅតាមម៉ាកឬជាតាមផ្សារទំនើបឬជាដើមមានតម្លៃថ្លៃឥឡូវនេះក៏តាមគម្រោងជំរុញផលិតកម្មបន្លែសវត្ថិភាពដែលអាចដំបានលើកឡើងនេះគឺបដោតសំខាន់ទៅលើបន្លែសវត្ថិភាពនឹងទៀតដែរតាមមើលទៅអាចប្រជែងទីផ្សារជាមួយបន្លែបរទេសបានដល់កម្រិតណាស់ដែរបាទបាទខ្ញុំមកដល់ម៉ោងនេះក៏មានការគិតគូរទៅលើបញ្ហាទីផ្សារនឹងដែរតាមពិតយើងមិនត្រូវគិតគូរអីច្រើនបានទេប៉ុន្តែតាមការវិភាគសាជាមួយក្រុមហ៊ុនដែលទទួលទិញបន្លែហ្នឹងយើងដឹងថាតម្រូវការរបស់យើងគឺមានច្រើនទោះបីមានការនាំចូលមកច្រើនយើងដឹងថាមានការនាំចូលបន្លែមកប្រហែលជាអាចចូល 50% 50% គឺនាំចូលហើយបន្លែដែលនាំចូលភាគច្រើនខ្ញុំគិតថាម្ដងមកនេះដល់អង្គឧទាហរណ៍ដល់បន្លែមកពីខាងចិនគឺជាបន្លែមួយចំនួនណានោះដែលយើងពិបាកក្នុងការដាំដុះនៅកម្ពុជាដូចជាដំឡូងបារាំងខ្ទឹមបារាំងការ៉ុតមួយចំនួនត្រូវការដីដែលមានកម្ពស់លើនីវ៉ូសមុទ្រប្រហែល1000អីម៉ែតឬក៏ស្អីអញ្ចឹងណាដូចជាសាឡាត់ស្រួយអីហ្នឹងគេហៅ iceberg អីហ្នឹងបាទបើតែវាមិនត្រូវជាមួយស្ថានភាពដីនៅកម្ពុជាបាទវាអត់មានទៅវាមានកន្លែងខ្លះអាចដាំបានគាត់ថាវាអត់ឆ្ងាញ់ដូចតំបន់ត្រជាក់បាទតំបន់ត្រជាក់តំបន់អីអីអញ្ចឹងណាអាហ្នឹងគឺអញ្ចឹង
ខ្ញុំជឿជាក់ថាហ្នឹងគឺគ្រាន់តែផ្នែកមួយទេក៏ការនាំចូលភាគច្រើនគឺបំពេញបន្ថែមឲ្យតែយើងមិនអាចដាំដុះបានអាហ្នឹងហើយមានបន្លែមួយចំនួនដូចបន្លែរយមួយចំនួនដូចថាបន្លែសាដើមគោដែលតែយើងតែនៅលឺថាបន្លែហ្នឹងនាំចូលមកតាមច្រកវៀតណាមមកពីខាងអីដែលមានថាមានគីមីខ្លះទៅថាប្រើពូជីច្រើនហ្នឹងគេថាបានអាហ្នឹងក៏មានអាហ្នឹងដែលត្រូវទៅពួតប្រជែងប៉ុន្តែការប្រកួតប្រជែងបើសិនជាបន្លែហ្នឹងអត់មានគ្រប់ច្បាស់លាស់ហើយនឹងអត់មានការបញ្ជាក់ថាហ្នឹងសុខភាពឬអីខ្ញុំជឿជាក់ថាអ្នកប្រើប្រាស់កម្ពុជាឥឡូវនេះគឺមានការប្រែប្រួលផ្នែកផ្លាត់កម្រិតដោយយកពេលទៅគិតសុខភាពច្រើនដែលពីមុនមកឲ្យតែបានរបស់អីហូបគឺហូបហ្មងមិនបាច់សួរថាអាហ្នឹងសុខភាពរបស់វាយើងដឹងចាញ់ពីចំនួនពលពោតមកចង់តែមករស់ទេដល់តែមកដល់សម័យឥឡូវនេះគឺថាដើរទៅណាទៅអត់ដឹងថាស៊ីអីអត់ដឹងថាទទួលទានអីហើយវាឆ្ងាញ់ណាស់ណាលើកមុនអត់ទៅឃើញស្អីក៏ដាក់ដែរតែឥឡូវហ្នឹងវាទៅជានឹកឃើញថាទទួលទានអីដែលឆ្ងាញ់ហើយមានសុខភាពល្អដោយសារតែជីវភាពរបស់យើងលូតលាស់ខ្ពស់ដែរហើយសកម្មភាពសេដ្ឋកិច្ចយើងក៏មានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះការគិតគូរទៅលើសុខភាពនោះគឺសំខាន់ទៅហើយបើសិនជាបលាយសុខភាពនេះអាចចូលមកក្នុងទីផ្សារក្នុងចំនួនណាមួយដែលច្រើនខ្ញុំជឿជាក់ថានឹងមានជួយរត់គាំទ្រជាហើយនឹងបាយមកប្រើនៅបលាយសុខភាពនេះច្រើនហើយវាបង្កបាទបាទឥឡូវយើងនៅបន្តតាមដានទាំងអស់គ្នាជាពិសេសដូចជាខាង BTV ក្នុងនាមជាអ្នកសារព័ត៌មានបាទនៅតែបន្តតាមដានថាតើគម្រោងជំរុញផលិតកម្មបលាយសុខភាពនេះអាចនឹងទទួលបានជោគជ័យកម្រិតណាឥឡូវចង់ឯកឧត្តមសរុបបន្តិចពីលទ្ធផលធំធំរបស់ខាងធនាគារអភិវឌ្ឍន៍ជនបទកន្លងមកយើងខ្ញុំបានដឹងរួចទៅហើយថាធនាគារអភិវឌ្ឍន៍ជនបទគឺបានចូលរួមចំណែកច្រើនណាស់នៅក្នុងការជួយលើកកម្ពស់នៅវិស័យជាពិសេសគឺវិស័យកសិកម្មបាទធ្វើការជាមួយនឹងកសិករច្រើនចង់ឲ្យអាចដំសរុបបន្តិចមើលថាតើរហូតមកដល់ពេលនេះតើមានលទ្ធផលការងារធំធំអ្វីខ្លះដែលធនាគារអភិវឌ្ឍន៍ជនបទសម្រេចបានបាទមកដល់ម៉ោងនេះកិច្ចការដែលសំខាន់ហើយដែលយើងអាចជួយកសិករបានច្រើនគឺពាក់ព័ន្ធវិស័យស្រូវអង្កររបស់យើងនឹងខ្សែសង្កត់នោះគឺជាខ្សែមួយដែលប៉ះពាល់ទៅដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋច្រើនដែរយើងដឹងថានៅឆ្នាំ2016នោះគឺស្រូវមានការធ្លាក់ថ្លៃយ៉ាងគំហុកដោយអត់មានគេហៅថាអត់មានហេតុផលនៅពេលដែលទីផ្សារខាងក្រៅមានការធ្លាក់ចុះប្រមាណធ្លាក់ចុះតិចតួចពេលនោះហើយធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមិនសប្បាយចិត្តអញ្ចឹងហើយតាមដោយមើលឃើញរបៀបនោះហើយបានប្រមុខរដ្ឋថាបានរំលាក់ជាបច្ចុប្បន្នថាកាពិសេសដើម្បីឲ្យជួយទៅមិនឲ្យតម្លៃស្រូវនោះកើតឡើងឡើងវិញហើយឲ្យមានស្ថិរភាពឡើងវិញអញ្ចឹងហើយបានមានការរៀបចំឲ្យមានជាយន្តការទៅម្ដងជាយន្តការនេះជាយន្តការមិនយន្តការឧបត្ថម្ភទុននេះជាយន្តការមួយដែលដើរតាមយន្តការទីផ្សារសព្វសារគឺតាមរយៈការយើងតម្លាក់នៅអនុទានពិសេសមួយចំនួនទៅឲ្យរួមសិនកន្សើឲ្យជួយទិញស្រូវរបស់ប្រជាកសិករនឹងជាបញ្ហាមួយបញ្ហាធំមួយទៀតដែលយើងបានដោះស្រាយគឺបញ្ហាហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធស្រូវអង្ករនឹងដែលយើងត្រូវតែដោះស្រាយបើអត់យើងអត់មានហេដ្ឋារចនាសម្ព័ន្ធបែបនោះទេយើងមិនអាចស្រង់នៅចំណ lain នឹងបានទេគឺហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធស្រូវអង្ករមានខ្លះមានតាំងពីឡសមូតមានតាំងពីឃ្លាំងស្តុកស្រូវមានទាំងការកែច្នៃម៉ាស៊ីនកែច្នៃមានទាំងម៉ាស៊ីនស្រូវឥឡូវនេះអ្វីៗគឺយើងរៀបចំបានគ្រប់អស់ហើយតែមានខេត្តបាត់ដំបងមានខេត្តកំពង់ធំ
្រៃវែងហើយនៅខាងតំបន់ខេត្តតកែវដែលយើងដាក់នៅលើផ្លូវជាតិលេខ3ហ្នឹងចាំតែទទួលទេមកដល់ម៉ោងនេះដល់ពេលយើងទទួលបែបហ្នឹងហើយវានៅតែមានបញ្ហាមួយចំនួនពាក់ព័ន្ធផ្នែកខ្សែនឹងអនុទាននេះលុយបាទលុយគាត់នៅបន្តខ្វះដោយសារឃ្លាំងគាត់មានច្រើនហើយគាត់ទិញមកគាត់ប៉ះលុយដែរអញ្ចឹងគាត់បន្តសុំអនុទានបន្តទៅព្រោះតែការផ្ដល់អនុទាននេះយើងក៏ flexible ដែរតាមពិតដោយសារតែយើងដឹងហើយទូទាំងប្រទេសអាជីវកម្មមួយចំនួនជាពិសេសអ្នកដែលពាក់ព័ន្ធផ្សេងកសិកម្មគឺអស់មក collateral ទ្រព្យធានាទ្រព្យធានាដើម្បីទទួលបានអនុទានដូចជាខ្ញុំបាននិយាយទៅបីថាកញ្ចប់លុយនឹងមានអនុទានថោកហើយពេលខ្លះអ្នកដែលមកសុំខ្ចីអត់មានសមត្ថភាពនឹងមកយកលុយនឹងក៏វាបានអនុទានដោយសារគាត់អត់មាន collateral អញ្ចឹងហើយអត្រាធានានេះគឺសំខាន់អញ្ចឹងហើយបានយើងធ្វើការធ្វើជាគេហៅថាធ្វើពិពិតកម្មនៃទ្រព្យប្រចាំនឹងតាមរយៈលើកមុនយើងយកតែ fixed asset ឥឡូវនេះយើងចាប់ផ្ដើមឲ្យមានជា account receivable ព្រោះយើងអាចធ្វើជាទ្រព្យប្រចាំបានដូចជាស្រូវដែលទិញមកនោះដាក់នៅក្នុងវាហើយធ្វើជាទ្រព្យប្រចាំបានហើយនឹងតាពិតយើងអាចធ្វើ LC បានប៉ុន្តែយើងគ្រប់គ្រង LC អត់បានដូច្នេះហើយយក2នេះគឺសំខាន់ហើយដូចជាពាក់ព័ន្ធនឹងបន្លែអញ្ចឹងបន្លែដែលខ្ញុំរៀបចំនឹងគឺអាច contract farming ដែលគេធ្វើជាមួយរៀងទៅនឹងលក់ហ្នឹងកសិករអាចយកហ្នឹងមកធ្វើ collateral បានដើម្បីយកលុយទៅដាំដុះហើយដាំដុះលក់មកឲ្យនេះបាទបាទឥឡូវនេះបន្ទាប់ពីរឿងគម្រោងបន្លែថាតើខាងធនធានគីប្រវត្តិជនបទមានគម្រោងជំរុញទៅលើវិស័យកសិកម្មផ្នែកណាទៀតទេបាទអ្វីដែលសំខាន់យើងឃើញថាមិនមែនតែបន្លែទេយើងគិតគូរទៅលើសាច់ដែរសាច់ដែរសាច់ពាក់ព័ន្ធនឹងសាច់នេះមានមួនមានជ្រូកអីហ្នឹងគម្រោងហ្នឹងហើយកន្លងមកធនធានគីប្រវត្តិជនបទបានរៀបចំជា pilot program មួយហើយជោគជ័យរយៈពេល3ឆ្នាំចុងក្រោយនេះគឺគម្រោងចំជ្រុកដែលមាន3ភាគីចូលរួមតាម3ភាគីចូលរួមនោះគឺចងភ្ជាប់ដោយ contract farming ដែលក្នុងនោះមាននិយាយចំទៅមានក្រុមហ៊ុន CP មានកសិករនិងមានធនធានអវត្តជនបាទចុះហត្ថលេខាលើកិច្ចប្រជុំ3នេះហើយកសិករក៏មានតែកម្លាំងហើយត្រង់ជ្រុកដែរហើយបន្ទាប់មកកសិករនោះក៏នាំសុំខ្ចីលុយគឺជាវត្តជនបាទប៉ុន្តែគាត់បានទៅវិញអត់បានលុយឯងគាត់បានវិស័យលុយនឹងចំណាយទៅឲ្យក្រុមហ៊ុន CP នៅពេលក្រុមហ៊ុន CP គាត់គង់កូនគាត់គង់ចំណាយគាត់គង់វាក់សាំងហើយ CP សញ្ញានឹងត្រឡប់ទិញត្រឡប់មកវិញនៅជ្រូកដែលកសិករអញ្ចឹងទិញមកទន្ទាប់មួយនេះគេវត្តជនបាទសំឡាញ់ទៅកសិករអានឹងជាគម្រោងមួយដែល secure ទៅលើទីផ្សារនឹងទោះបីជ្រូកចុះថ្លៃយ៉ាងណាក៏កសិករនឹងអត់ដែរខាតដែរនៅជំនាញទទួលបាទសូមអរគុណអាដាមចំពោះការចំណាយពេលវេលានិងមានតម្លៃចូលរួមនៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងទូរទស្សន៍ព័ត៌មាន BTV នៅពេលនេះបាទបាទទូរទស្សនិកជនលោកអ្នកធ្វើតាមតាមដានទស្សនានៅកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងអាយ៉ាដាមកៅថាចអគ្គនាយកធនធានអភិវឌ្ឍជនបទតាក់ទងជាមួយនឹងគម្រោងអភិវឌ្ឍនៅវិស័យកសិកម្មនៅកម្ពុជាពិសេសថ្ងៃនេះពីកម្មវិធីបានផ្ដោតសំខាន់ទៅលើប្រធានបទគឺទៅលើការជំរុញផលិតកម្មអនឡាញសវត្ថិភាពសង្ឃឹមដល់បងប្អូនប្រជាពលរដ្ឋនឹងទទួលបាននៅចំណេះដឹងក៏ដូចជាព័ត៌មានថ្មីៗជាច្រើនពាក់ព័ន្ធជាមួយនឹងប្រធានបទនេះនៅពេលនេះខ្ញុំបាទសំនៀងរួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណនិងសូមគោរពលា